Hello 大家好 សួស្តីអ្នកនាងថ្ងៃនេះយើងមករៀនមេរៀនរបស់យើងតទៀតទាក់ទងនឹងការសន្ទនាភាសាចិនតើអញ្ចឹងយើងមកមើល clear A OK 我要去北京旅游 OK បកប្រែ我要我要ប្រែថាខ្ញុំចង់ OK 要គឺចង់ OK ខ្ញុំចង់去去ប្រែថាទៅ OK 北京北京គឺប្រែថាប៉េកាំង北京 OK 北京 OK 旅游旅游នោះគឺមានថាដើរលេង OK OK ដើរលេងអញ្ចឹងមានថាខ្ញុំចង់ទៅប៉េកាំងដើរលេង OK ទៅទីក្រុងប៉េកាំងដើរលេង OK 你觉得 OK 你觉得ពាក្យថា觉得觉得នោះគឺប្រែថាយល់ថា OK យល់ថា什么时候 OK 什么时候4ពាក្យហ្នឹងគឺប្រែថាពេលណា OK យល់ថា什么时候ពេលណា OK 去最好 OK 去គឺប្រែថាទៅ最好នោះគឺមានថាល្អ OK យ៉ាអញ្ចឹងមានថាទៅអ្នកយល់ថាទៅពេលណាល្អ OK តោះ B ក៏ឆ្លើយ9月 OK 9月ប្រែថាខែ9 OK 9月去北京ទៅប៉េកាំង OK 旅游 OK ដើរលេងជួយហៅ OK មានន័យថាខែ9ទៅទីក្រុងប៉េកាំងដើរលេងគឺល្អ OK គឺជាពេលមួយដែលល្អ OK ជួយហៅគឺល្អ OK ល្អអួយសិនមក OK អួយសិនមក3ពាក្យហ្នឹងគឺប្រែចូលគ្នាហ្មងគឺហេតុអី OK ហេតុអ្វី OK B ក៏ឆ្លើយទៀត9月的北京 OK មានន័យថាអាកាសធាតុ sorry 北京天气 OK មានន័យថា天气ប្រែថាអាកាសធាតុអាកាសធាតុប៉េកាំងនៅខែ9ហ្នឹងយ៉ាងម៉េច OK ពូឡឹងពូឡឹងហ្នឹងប្រែថាមិនត្រជាក់ OK ពូឡឹងមិនត្រជាក់យាយាហ្នឹងគឺប្រែថាក OK កពូរ OK ពូរពួកនេះគឺអានសលេងទី2វិញ OK ពូរ OK ពូរមានន័យថាអត់ក្តៅទេ OK ខែ9ណា北京的天气 OK 北京的天气អាកាសធាតុនៅប៉េកាំង OK 不冷មិនត្រជាក់也ក៏ OK 不热 OK 不热不热មិនក្តៅ OK ក៏មិនក្តៅ OK អញ្ចឹងទៅប៉េកាំងខែ9គឺអាកាសធាតុមិនក្តៅឬក៏មិនត្រជាក់ដែរ OK តោះអញ្ចឹងយើងទៅមើលសន្ទនាយើងទៀតតោះសន្ទនាទី2គឺទាក់ទងនឹងកីឡាយ៉ាតោះអញ្ចឹងមកមើលពាក្យទាំងអស់គ្នា你喜欢什么运动 OK 你喜欢 OK 喜欢喜欢ប្រែថាចូលចិត្ត喜欢 OK 什么什么នោះគឺថាអ្វី OK 运动运动ប្រែថាកីឡាអញ្ចឹងមាន你喜欢运动អ្នកចូលចិត្តកីឡាអ្វី OK តោះ B ក៏ឆ្លើយ我最喜欢踢足球 OK 我最喜欢ពាក្យថាជួយនឹងគឺប្រែថាបំផុតជួយនឹងប្រែថាណាស់ OK អញ្ចឹងមានន័យថាជួយ喜欢នោះមានចូលចិត្តចូលចិត្តបំផុតណាចូលចិត្តចូលចិត្តជាងគេយ៉ាគឺគេគឺ踢足球 OK មានទាត់បាល់ហ្នឹងហើយ OK ធីគឺទាត់ជូឈៀវគឺបាល់ទាត់ OK មានលេខបាល់ទាត់យ៉ាទាត់បាល់ហ្នឹងយ៉ា我最喜欢踢足球មានខ្ញុំចូលចិត្តបាល់ទាត់ OK ចូលចិត្តបាល់ទាត់下午 OK 下午下午ប្រែថាពេលរសៀល OK រសៀល我们ពួកយើង一起一起ប្រែថាជាមួយគ្នាដល់ពេល一起去ទៅជាមួយគ្នាទៅណា踢足球ប៉ះ OK 踢足球ទាត់បាល់ចុះ OK ប៉ះហ្នឹងគឺអត់មានអីទេរបៀបពាក្យដែលចុងក្រោយរបៀបទៅចុះ OK ប៉ះ OK ចឹងទៅ OK ប៉ះប៉ះគឺសលេងចុងមាត់អញ្ចឹងមានអញ្ចឹងចុះ OK អញ្ចឹងមានពេលរសៀលពួកយើងទៅទាត់បាល់ជាមួយគ្នាចុះ OK អញ្ចឹងចុះតោះហើយ B ក៏ឆ្លើយហៅហៅល្អតាអាហ្នឹងគឺតាហ្នឹងអីគេហៅល្អល្អតាតោះអញ្ចឹងវីដេអូរបស់ខ្ញុំមានប៉ុណ្ណឹងសកម្មថាគ្នាយើងនឹងស្ដាប់នឹងស្ដាប់ខ្ញុំយល់ OK យ៉ាអរគុណសម្រាប់ការទស្សនាពីដើមរហូតដល់ចប់អរគុណ